ស្ដីប្រិយមិត្តជាទីស្រឡាញ់របស់ក្រុមហ៊ុន Sunsimexco ទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីជាមួយនឹងខ្ញុំសេនិចម្ដងទៀតហើយនៅក្នុងវីដេអូថ្ងៃនេះនឹងខ្ញុំនឹងមកធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាជាមួយនឹងប្រភេទម៉ាស៊ីន microwave oven ម៉ាក Panasonic មួយប្រភេទដែលមានលេខ model NN-DF383B ដែលប្រភេទម៉ាស៊ីន microwave oven មួយនេះគឺមានចំនួន23លីត្រនិងប្រើប្រាស់ថាមពលក្នុងការចម្អិន 1000 វ៉ាត់លក្ខណៈពិសេសដែលមាននៅក្នុងម៉ាស៊ីន microwave oven មួយនេះគឺមានដូចជាលោកអ្នកអាចប្រើប្រាស់ម៉ាស៊ីន microwave oven មួយនេះសម្រាប់ធ្វើការកម្ដៅម្ហូបដុតនិងអាំងបាននៅក្នុងម៉ាស៊ីន microwave តែមួយនេះបានរហូតដល់ទៅ3មុខក្រៅពីមុខងារពិសេសទាំង3មុខនេះហើយលោកអ្នកក៏អាចប្រើប្រាស់ជាមួយនឹងប្រភេទម៉ាស៊ីន microwave oven មួយនេះដើម្បីធ្វើការចម្អិនម្ហូបបានរហូតដល់ទៅ22មុខបានផងដែរជាមួយនឹងបច្ចេកវិទ្យា flat and white គឺជាបច្ចេកវិទ្យាថ្មីមួយដែលលោកអ្នកអាចធ្វើការចម្អិនម្ហូបបានដោយមិនចាំបាច់ប្រើប្រាស់ចានវិលជាមួយនឹងផ្ទៃរាបស្មើដែលលោកអ្នកអាចធ្វើការដាក់ចានទំហំបានខុសៗគ្នាច្រើនជាង 30% នៅក្នុងចំនួន23លីត្រដែលវាផ្ដល់ភាពងាយស្រួលនៅក្នុងការប្រើប្រាស់និងជូតសម្អាតបច្ចេកវិទ្យា inverter គឺជាបច្ចេកវិទ្យាមួយដែលជួយឲ្យការចម្អិនម្ហូបអាហាររបស់លោកអ្នកកាន់តែមានរសជាតិឆ្ងាញ់សម្រាប់ពុកម៉ែបងប្អូនទាំងអស់ដែលចង់បានជាមួយនឹងប្រភេទម៉ាស៊ីន microwave oven model មួយនេះបងប្អូនទាំងអស់គ្នាអាចធ្វើការរកទិញបាននៅគ្រប់បណ្ដាសាខាទាំងអស់របស់ក្រុមហ៊ុន Sunsimexco ទូទាំង27សាខាសូមអរគុណជួបគ្នានៅវីដេអូក្រោយ